ញាក់ខ្លាំងក៏តិច គាត់បានហើយ ញាក់ល្មមមកទ្រាំបានណោះមួយថ្ងៃហ្នឹងមានធ្វើទុកអីអត់ស្រួលទេកុំ អត់អីទេប៉ុន្តែថ្ងៃមិញនឹងឃ្លៀតបាយ ហៅបាយហ៎រដងចឹងដែរអត់ អត់ អត់ទេណាតែសម្រាប់ សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាលើកឈាមស្លាប់មកចំហៀងខ្លួនជំងឺគីសរសៃចង្កេះឈឺចុករសាច់ដុំជំងឺវីកមកគេអាចមកព្យាបាលនៅកន្លែងលោកគ្រូវិសិទ្ធស្ដេចសរសៃបានដែលមានអាស័យដ្ឋានគឺនៅទល់មុខផ្សារហេងលីផ្លូវ271ផ្ទះលេខ 322M សម្រាប់បងប្អូនដែលចង់មកសាកសួរព័ត៌មានឬក៏មកដល់ទីតាំងគឺទីតាំងនៅភ្នំពេញទល់មុខនឹងផ្សារហេងលីផ្លូវ271ផ្ទះលេខ 322M ចាសសូមអរគុណនិងសូមគោរពលា ជើងដឹងឯកងទៅដាក់ម៉ាស៊ីនដឹងហើយ អ្នកនឹងកំពុងជើងដឹង ដឹងប៉ុណ្្នឹងបានទេ បាន ចា។